រស់ម្នាក់ប្រមូលផលលម៉ើពី20ទៅ30គីឡូក្នុងមួយដើមលើផ្ទៃដី1ហិកតាបន្ថែមចំនួនលើអាជីពជាគ្រូពេទ្យសហការឧបត្ថម្ភដោយម៉ូតូអកេសនីម៉ាអ៊ូយ៉ាងសន្សំសញ្ចៃបានច្រើនតម្លៃធូរថ្លៃជាងគេអាចបង់រំលោះបានចូលរួមមុនត្រឹមតែ 10% តែប៉ុណ្ណោះខលឥឡូវនេះ07 63 64 00លោកសានសុខនត្រូវបានគេស្គាល់ថាជាគ្រូពេទ្យម្នាក់រស់នៅក្នុងឃុំសន្តិភាពស្រុកសំពៅលូនខេត្តបាត់ដំបងដែលបានបម្រើសេវាកម្មសុខភាពនៅក្នុងស្រុកសំពៅលូនដែលជាមុខរបរឯកជនផ្ទាល់ខ្លួនរបស់លោកសម្រាប់ទ្រទ្រង់សេដ្ឋកិច្ចគ្រួសារគ្រូពេទ្យរូបនេះបានផ្ដល់បទសម្ភាសន៍ជាមួយសារព័ត៌មាននៅថ្ងៃទី11ខែសីហាដោយលោកបានលើកឡើងថាសម្រាប់លោកគឺមិនបានបម្រើក្នុងក្របខ័ណ្ឌនោះទេលោកមានកម្រិតជាវេជ្ជបណ្ឌិតហើយឪពុកក្មេកក៏ជាវេជ្ជបណ្ឌិតដែរតែលោកនិងឪពុកក្មេកបានបើកព្យាបាលក្នុងស្រុកធម្មតាជិត10ឆ្នាំហើយដោយបើកព្យាបាលនៅផ្ទះធម្មតាមិនបានបើកជា clinic ឬដាក់តាំងអ្វីមួយនោះទេលោកបន្តថាដោយមុខរបរគ្រូពេទ្យរបស់លោកមិនជាការមមាញឹកលោកក៏ចាប់ផ្ដើមសាកល្បងដាំលម៉ើផ្ទៃដី1ហិកតាជាដំណាក់កាលដំបូងក្នុងចំណោមផ្ទៃដីរបស់លោកសរុបជាង5ហិកតាលោកថាការសាកល្បងដាំដំណាំមួយនេះដោយសារតែលោកឃើញភរិយារបស់លោកចូលចិត្តបរិភោគផ្លែលម៉ើឲ្យតែដល់រដូវកាលគឺលោកនិងភរិយាស្វែងរកទិញយកមកបរិភោគក្នុងគ្រួសារដោយសារតែកត្តានេះហើយទើបលោករកទិញកូនលម៉ើមកដាំសាកល្បងលើផ្ទៃដីមួយហិកតាដោយប្រើប្រាស់កូនលម៉ើចំនួន150ដើមលោកបន្តថាការសាកល្បងនេះក៏បានទទួលផលល្អហើយបើគិតមកដល់ឆ្នាំ2024នេះដំណាំលម៉ើ1ហិកតារបស់លោកបានប្រមូលផលរយៈពេល5ឆ្នាំជាប់គ្នាមកហើយខណៈការដាំបើគិតមកដល់ឆ្នាំ2024នេះមានរយៈពេល7ឆ្នាំមកហើយនឹងបានដើរលើទីផ្សារធំៗមួយចំនួនក្នុងស្រុកអានយ៉ាងប្រសើរផងដែរលោកបញ្ជាក់ថាមានអតិថិជនមកពីទីជិតទីឆ្ងាយទិញយកទៅបរិភោគជាលក្ខណៈគ្រួសារមិនតិចនោះទេក្នុងមួយថ្ងៃដោយលោកលក់នៅក្នុងចំការ1គីឡូក្រោមតម្លៃ30,000រៀលខណៈបច្ចុប្បន្នលោកប្រមូលផលបានចន្លោះពី20ទៅ30គីឡូក្រាមក្នុងមួយដើមក្នុងចំណោមទាំង150ដើមលើផ្ទៃដី1អាតាលោកបន្តទៀតថាឯកលើផលដំណាំនេះអាចជួយទ្រទ្រង់សេដ្ឋកិច្ចគ្រួសារលោកបានយ៉ាងប្រសើរជាងមុនបន្ថែមលើអាជីពរបស់លោកជាគ្រូពេទ្យលោកសានសុខនបន្តថាក្រៅពី1ហិកតានេះលោកក៏បានដាំបន្តបានជាង2ហិកតាបន្ថែមទៀតដែរនិងត្រៀមប្រមូលផលឆ្នាំដំបូងក្នុងឆ្នាំ2026ហើយដីដែលនៅសល់លោកបន្តថាលោកនឹងបន្តដាំដុះរហូតដល់គ្រប់លើទំហំដីដែលលោកមានទាំងអស់សរុបជាង5ហិកតាដោយក្នុង1ហិកតាដាំបានចំនួន150ដើមលោកថាបច្ចុប្បន្នទីផ្សារมันមានការប្រឈមនោះទេហើយអ្វីដែលប្រឈមគឺកត្តាធម្មជាតិបើកូនរដូវរងាឆាប់ចូលមកដល់លម៉ើក៏ឆាប់ហុចផលបើកូនរដូវរងាបានអស់បន្លាយពេលគឺលម៉ើមិនបានហុចផលឆាប់នោះដែរគឺតម្រូវការផ្ដល់ទឹកទៅឆាប់ហុចផលដោយឡែកសម្រាប់ការថែទាំលោកបានប្រើប្រាស់ជីកំប៉ុស្តកប់តាមរណ្ដៅដើមគឺគ្មានការខូចខាតនោះទេហុចផលទាំង150ដើមតែម្ដងលោកសានសុខនបញ្ជាក់ថាដំណាំនេះប្រមូលផលបានរាប់សិបឆ្នាំតែបើទុកយូរឆ្នាំពេកវាខ្ពស់ដូចដើមដូងដែរត្រូវការចំណាយច្រើនបើយើងប្រមូលផលត្រឹម8ឆ្នាំចុះអាចចំណាយតិចចំណូលច្រើនលោកថាដំណាំលម៉ើបើគិតពីចាប់ផ្ដើមដាំកូនដែលមានកម្ពស់ប្រហែល1ចំអាមប្រហែល2តឹកគឺបានហុចផលក្នុងរយៈពេល2ឆ្នាំ2ខែហើយប្រមូលផលឆ្នាំដំបូងបានចន្លោះពី10គីឡូទៅ15គីឡូនឹងការប្រមូលផលឆ្នាំទី2បានចន្លោះពី20ទៅ30គីឡូក្រាមក្នុងមួយដើមជារួមលោកថាទិន្នផលវាកើនគ្រប់មួយឆ្នាំម្ដងហើយកម្ពស់វាក៏លូតប្រមាណ8តឹកឬ1ម៉ែត្រផងដែរក្នុងមួយឆ្នាំលោកហេងសិតមន្ត្រីកសិកម្មខេត្តបានឲ្យដឹងថាដំណាំលម៉ើក្នុងខេត្តបាត់ដំបងមានកសិករដាំដុះលើផ្ទៃដីសរុបចំនួន55ហិកតាក្នុងនោះផ្ទៃដីទទួលផលទៅបាន22ហិកតាប៉ុណ្ណោះមាននៅក្នុងស្រុកកំរៀង15ហិកតាស្រុកភ្នំព្រឹក3ហិកតាស្រុកសំពើលូន2ហិកតានិងស្រុករតនមណ្ឌល2ហិកតានេះជាផ្ទៃដីប្រមូលផលអ
ម៉ូតូអគ្គិសនីម៉ាអ៊ូយ៉ាងសន្សំសំចៃថវិកាសម្រាប់គ្រួសារលោកអ្នក